ដំណាប់ដែលធ្វើត្រូវក្បួនទុកយូរមិនងាយខូចហើយសាច់ដំណាប់វិញគឺស្្អិតរមួតឆ្ងុយហើយឆ្ងាញ់ថ្ងៃនេះនឹងខ្ញុំមកបង្ហាញពីតិចនិចខ្លះៗក្នុងការធ្វើដំណាប់ផ្លែស្ត្រប៊ឺរីទៅកាន់បងប្អូនទៅតាមដានទាំងអស់គ្នា អ្វីដែលនាងខ្ញុំត្រូវការនោះគឺផ្លែ strawberry ផ្លែ strawberry នេះគឺនាងខ្ញុំទៅបេះនៅចម្ការផ្ទាល់ថ្មីថ្មីស្រស់ស្រស់តែម្ដងនាងខ្ញុំត្រូវការ1គីឡូបងប្អូនតាមពិតវីដេអូនេះនាងខ្ញុំថតតាំងពីឆ្នាំមុនមកហໍតែទើបយកមកកាត់បង្ហាញជូនបងប្អូនឥឡូវជាដំបូងនេះគឺនាងខ្ញុំត្រូវការក្តាច់ស្លឹកពីកបាផ្លែ strawberry នេះជាមុនសិនហើយយកទៅលាងទឹកសម្អាតឲ្យស្អាត បន្តមកទៀតនឹងខ្ញុំកាត់ផ្លែ strawberry នឹងជាដុំៗទុយៗបែបនេះសម្រាប់បងប្អូនចង់កាត់រូបរាងបែបណាក៏បានចង់ដាក់ទាំងមូលក៏បានដែរអាស្រ័យទៅលើការចូលចិត្តទេផ្លែ strawberry ដែលបានជិតរួចនឹងខ្ញុំដាក់ចូលក្នុងឆ្នាំងអត់ទាន់បើកភ្លើងទេបងប្អូនចាប់ផ្ដើមចាក់ស្ករចូលចំនួន7ខំបន្ថែមអំបិលចូលចំនួន1ស្លាបព្រាកាហ្វេដើម្បីធ្វើឲ្យរសជាតិត្នាប់នេះកាន់តែមានរសជាតិដិតមុតណា រួចមកយើងខ្ញុំចាប់ដ้ามគោចបល់លបាយទាំងអស់ហ្នឹងឲ្យចូលគ្នាសិនណាចាំបើកភ្លើងនៅក្នុងការបើកភ្លើងជាដំបូងហ្នឹងគឺបងប្អូនកំបើកភ្លើងខ្លាំងខ្លាចវាខ្លោចស្គរអញ្ចឹងបងប្អូនបើកទៅពាក់កដាលបានឲ្យភ្លើងនៅពេលដែលតំណាប់បានឡើងពុះបែបនេះគឺត្រូវបត់ឲ្យភ្លើងឲ្យនៅរៀងទៀបបន្តិចណាបងប្អូនដោយសារថាបើយើងប្រើភ្លើងខ្លាំងវាធ្វើឲ្យដំណាប់យើងនឹងខ្លោចបាទ ចម្ពោះគ្រប់តំណាប់គឺយើងឧស្សាហ៍មកមើលហើយឧស្សាហ៍កោវវាเติบមិនធ្វើឲ្យតំណាប់នឹងវាខ្លោយចុះបើសិនបើបងប្អូនដាំទុកចោលគឺតំណាប់យើងអត់ល្អទេខ្លោយឡើងឈ្ងៀម បញ្ជាក់បងប្អូនត្រង់ចំនួនរបស់ដែលអ្នកខ្ញុំយកមកប្រើម្ដងទៀត플라이ストរ៉ូប៊ឺរីស្រស់ចំនួន1គីឡូស្ករសចំនួន7ខំអំបិល1ស្លាបព្រាកាហ្វេចំពោះដំណាប់ប្រសិនបើដំណាប់នឹងមានរសជាតិជូរយើងត្រូវប្រើស្កររៀងច្រើនជាងដំណាប់ដែលមានរសជាតិផ្អែមបើដំណាប់ដែលមានរសជាតិផ្អែមយើងថយស្ករតាមនឹង នៅពេលដែលដំណាប់រៀងខាស់ទឹកបន្តិចគឺវាឡើងពពុះអ៊ីចឹងហ្អະបងប្អូនអញ្ចឹងហើយអ្នកខ្ញុំដួសពពុះនឹងចេញបន្ទាប់មកទៀតអ្នកខ្ញុំមិនថែមជាមួយនឹងទឹកក្រូចឆ្មាប្រហាក់ប្រហែលបីស្លាបព្រាបាយចូលទៀតដើម្បីធ្វើឲ្យដំណាប់នឹងវាកាន់តែមានរសជាតិជូរដົດមុតផ្អែមឆ្ងាញ់ បន្ទាប់ពីរំងាស់រៀងយូរដែរឥឡូវដំណ납នឹងខ្ញុំប៉ិនេះគឺនឹងខ្ញុំយកឲ្យបងប្អូនក្នុងការរំងាស់បងប្អូនចង់ដឹងថាវាខាប់ប៉ុណ្ណាដែលយើងត្រូវចិត្តហ្នឹងយើងយកចានមួយមកដាក់ឲ្យតែមួយទៅប្រសិនបើខាប់ត្រូវចិត្តហើយយើងអាចលូសទុកទៅក្នុងកឡកៅបានហី មុននឹងដោះដំណាប់ដាក់ចូលទៅក្នុងកៅត្រូវប្រកាសថាកៅដែលយើងយកមកដាក់ដំណាប់ហ្នឹងត្រូវស្អាតបងប្អូនអាចលាងកលកៅនឹងហាលថ្ងៃឲងាប់មេរោគជាមួយសិនឬក៏យកកៅនឹងទៅស្រោចទឹកដៅដែលដាំពុះចំនួន10នាទីសិនចាំយើងយកមកដាក់ដំណាប់ហ្នឹងបានដំណាប់យើងនឹងវាអាចដោះផ្សិតអត់ខូចទុកបានរាប់ឆ្នាំ ដែលដំណាប់របស់នាងខ្ញុំចោះតិចមែនតែនហើយបងប្អូនមុននឹងវានៅក្តៅក្តៅអញ្ចឹងវានៅរៀងរាវបន្តិចដែរហើយតិចនេះមិនមែនយកដាក់ក្នុងទូតកទេគឺដាក់នៅកន្លែងធម្មតាទេទុកឲ្យវាតិចធម្មតាអញ្ចឹងណាបងប្អូនដល់ពេលដែលវាតិចមែនតែនគឺដំណាប់របស់នាងខ្ញុំបងប្អូនឃើញទេគឺឡាងរមួត ស្អិតតែម្ដងល្អណាស់ហើយក្លិនឈ្ងុយខ្លាំងបើកកឡោកៅមកឈ្ងុយខ្លាំងគួរចង់ញ៉ាំហ្មងក្រអល់ធុំក្លិនក្លៀនហ្មងស្អិតរមួតឈ្ងុយឆ្ងាញ់ពាក្យថាដំណាប់បើតောតផ្អែមមកបងប្អូនប្រសិនបើបងប្អូនធ្វើអត់ត្រូវក្បួនហើយស្ទើស្គော်គឺធ្វើឲ្យដំណាប់របស់យើងនឹងទុកអត់បានយូរទេវាឆាប់ចេញទឹកឆាប់រាវហើយឆាប់ខូចនិងឆាប់ដុះផ្សិត ជាពិសេសគឺដំណ납ដំណមានរសជាតិជូរនឹងតែម្ដងបើមិនជិងប្រើស្កស្ទើរវាធ្វើឲ្យដំណ납របស់យើងនឹងទុកអត់បានយូរទេចាគេហៅថាឡើងមេបងប្អូនអញ្ចឹងហើយដូចជាមេស្រាមេអីចឹងណាវាឆាប់បដូរក្លិនឆាប់បដូររសជាតិណាស់សម្រាប់ដំណ납ដំណមានរសជាតិជូរបើយើងធ្វើមិនត្រូវក្បួនណា ជាពិសេសគឺវាបៃពពុះវាឡើងមេបងប្អូនយើងប្រើស្កលស្ទើហើយបើយើងធ្វើត្រូវក្បួនវិញទៅណាប់របស់យើងទុកបាន5ឆ្នាំឬក៏10ឆ្នាំឬក៏លុះនឹងក៏អត់ខូចដែរនឹងខ្ញុំមានការពិសោធន៍រួចហើយទៅមកធ្វើបង្ហាញបងប្អូននឹងហើយក្បួនធ្វើដំណាប់នេះដែរគឺនឹងខ្ញុំចេះពីយាយយាយបារាំងដល់ពេលគាត់ទៅចកាគាត់ប្រាប់ថាធ្វើដំណាប់ម៉េចឆ្ងាញ់ចឹងណាហើយធ្វើតាមគាត់ទៅឆ្ងាញ់មែនបងប្អូនធ្វើត្រូវក្បួនដំណាប់យើង ទុកអត់ចេះខូចទេជាពិសេសទុកកាន់តែយូរកាន់តែងុំកាន់តែស្្អិតរមួតឆ្ងាញ់ខ្លាំងមែនទេហើយក្លិនហ្នឹងក៏កាន់តែឈ្ងុយដែរតាមក៉ប៉ិតទៅចំពោះការធ្វើដំណាប់នេះក្បួនធ្វើបារាំងម៉ងគេប្រើផ្លែឈើមួយគីឡូស្ករមួយគីឡូតែម្ដងបងប្អូនប៉ុន្តែនឹងខ្ញុំធ្លាប់ធ្វើទៅវាផ្អែមខាស់កកខ្លាំងពេកអញ្ចឹងហើយនឹងខ្ញុំក៏បំបាយក្បួនធ្វើតាមរសជាតិដែលនឹងខ្ញុំចូលចិត្តហើយថែមនេះនោះលេចកើតទៅវាធ្វើឲ្យដំណាប់នឹងកាន់តែមានរសជាតិឆ្ងាញ់អញ្ចឹងណាបងប្អូនក្នុងការធ្វើមហូបឬក៏ រូបប្រមុនតែមួយនឹងมันអាចត្រូវមាត់យើងទាំងស្រុងទេអាស្រ័យលើយើងខ្លួនឯងទៀតជាអ្នកកែឆ្នៃវាបងប្អូនហើយដំណាប់នេះយកតែធ្វើឲ្យញ៉ាំក៏ឆ្ងាញ់ដែរបងប្អូនគៀបមួយនំប៉ាំងក្តៅស្រួយក៏បានញ៉ាំមួយនំប្រៃញ៉ាំមួយនំប៉ាំងក្រៀមឬក៏ធ្វើជាទឹកពេទ្យសជ្ជៈអីក៏ថាឆ្ងាញ់ខ្លាំងតែញ៉ាំមួយតែក្តៅទៀតកាន់តែឆ្ងាញ់បាទនិយាយពីដំណាប់នេះគឺគូនៗហើយស្វាមីនឹងខ្ញុំក៏ចូលចិត្តនឹងខ្ញុំក៏ចូលចិត្តដែរដូច្នេះបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងហើយចាំជួបនឹងខ្ញុំនៅឱកាសក្រោយអរគុណច្រើនជម្រាបលា